กระทรวงสุขาภิบาลនៅថ្ងៃទី8ខែធ្នូឆ្នាំ2023បានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការបន្តរកឃើញអ្នកឆ្លងកូវីដ-19ចំនួន1000ខណៈដែលអ្នកជាសះស្បើយចំនួន1000សូមជម្រាបថាកត្រឹមការប្រកាសរបស់ក្រសួងសុខាភិបាលនៅថ្ងៃទី8ខែធ្នូឆ្នាំ2023កម្ពុជារកឃើញអ្នកឆ្លងជំងឺកូវីដ-19សរុបចំនួន1,305នាក់ដែលជាសះស្បើយសរុបមានចំនួន1,305នាក់បាត់បង់ជីវិតសរុបចំនួន3,531នាក់